Welcome to the Voice of America in Kamai. Direct from Washington. The Voice of America. Be away. សួស្តីលោកអ្នកស្ដាប់ជាទីមេត្រីក្នុងការផ្សាយ30នាទីរបស់វិទ្យុសំឡេងសហរដ្ឋអាមេរិកនៅព្រឹកថ្ងៃសុក្រទី6ខែមីនាឆ្នាំ2015នេះខ្ញុំកាយញ្ញនឹងសហការីនៅក្នុងផ្សាយជាកាមេរ៉ាផ្សាយ ពោះគំរូនៃរដ្ឋធានី Washington ដើម្បីចាប់ផ្ដើមកម្មវិធីលោកជិងពូជិនសូមជួនចំណងជើងនៃព័ត៌មានសំខាន់សំខាន់អង្គការអូតង់នឹងប្រតិរុស្ស៊ីផ្លាស់ប្ដូរពាក្យសម្ដីគ្នាដល់ក្ដៅកគុកដែលធូរអនិច្ចឃើញពីសម័យសង្គ្រាមត្រជាក់ លោកឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅប្រទេសកូរ៉េខាងត្បូងបានជាសាស្ត្រឡើងវិញបន្ទាប់ពីការវិវハដោយកម្ពិតនាយករដ្ឋមន្ត្រីទូគីជំរុញឱ្យអន្តរជាតិធ្វើការវិញ្ញាតប្រឆាំងពួកជលនិយមនៅក្នុងប្រទេសស៊ីរីនៅក្នុងកម្មវិធីផ្សាយរបស់វិទ្យុសំឡេងសហរដ្ឋអាមេរិកនៅព្រឹកនេះយើងខ្ញុំមានសេចក្តីរាយការណ៍ជូនដោយខាងក្រោម 1. ការចាប់ខ្លួនជនភៀសខ្លួនដែលធ្លាប់រស់នៅក្នុងជំរុំគ្រប់គ្រងដោយប្រទេសអូស្ត្រាលីនៅលើកោះណាវរូ 2. អង្គការសហប្រជាជាតិកំពុងចង់សម្លុបចោលច្បាប់ហ្វាត់វ៉ាដែលតម្រូវឲ្យស្ត្រីច្រប្យយូនីនៅក្នុងប្រទេសម៉ាឡេស៊ី 3. អង្គការសហប្រជាជាតិអំពាវនាវឲ្យកម្ពុជាគោរពច្បាប់អន្តរជាតិជាមួយនឹងពួកម៉ុងតាញ៉ាពីវៀតណាម លោកអ្នកនិឹងបានស្ដាប់រឿងទាំងនេះនៅក្រៅព័ត៌មានអន្តរជាតិដែលលោកជិងពូជិននាំមករាយការជូនដូចតទៅកាលពីថ្ងៃពណ៌មិនសិនមិញអង្គការអូតង់និងពតិរុស្សីបានឆ្ល vời ឆ្លងពាកសម្ដីគ្នាដល់ក្ដៅកកដែលធ្វើឲ្យនឹកឃើញឡើងវិញពីសម័យសង្គ្រាមត្រជាក់ដែលមានការចោទប្រកាន់ពីគម្រងខាងភូមិសាស្ត្រនយោបាយដល់គួរឲ្យភ័យខ្លាចហើយនឹងការរំលោភសិទ្ធិមនុស្សនៅទូទាំងតំបន់ដែលមានការបៃបាក់គ្នាកាន់តែខ្លាំងឡើងនោះ លោក Alexander Woesbau មន្ត្រ <herehaltý> ីមន្ត <så> <rhapsody> ្រី Civile Compul របស់សហរដ្ឋអាមេរិកប្រចាំនៅអង្គការអូតង់បាននិយាយការវិភាគថារុស្ស៊ីដែលមានការខឹងសម្បានឹងចောင်းសារឬប្រវត្តិសាស្ត្រឡើងវិញកំពុងធ្វើអ្វីអ្វីដើម្បីបង្កើតតំរន់អឺរ៉ុបថ្មីមួយឡើងវិញរួមមានការកੁੱះខ្សែបន្ទាត់ព្រំដែនឡើងវិញដែលប្រើកម្លាំងដើម្បីធ្វើឲ្យសម្រេចគោលដៅរបស់ខ្លួនលោក Woesbau ជាអគ្គលេខាធិការរងរបស់សម្ព័ន្ធមិត្តបានប្រាប់សន្និសីទនៅក្នុងប្រទេសលេតវីថា គោលបំណងរបស់ប្រទេសនយោបាយរុស្ស៊ីវ្លាឌីមៀពូទីនហាក់ដូចជាបង្វាយប្រទេសអ៊ុយក្រែនឲ្យទៅជារដ្ឋបរាជ័យមួយដើម្បីបង្ក្រាបហើយនិងដើម្បីបង្ខូចសម្លេងប្រឆាំងនៅក្នុងប្រទេសរុស្ស៊ីនៅពេលដែលពួកគីរីរៀរៀងដល់ការងើបបះបោលដែលបានបណ្ដេញលោក Victor Yanukovych ដែលជាសម្ព័ន្ធមិត្តរបស់រដ្ឋាភិបាលទីក្រុងមូស្គូពីដំណែងប្រធាននាយករដ្ឋមន្ត្រីកាលពីឆ្នាំទៅលោកបានធ្វើការចោទប្រកាន់ខ្លាំងៗប្រឆាំងនឹងរដ្ឋាភិបាលវិមានក្រមឡាង លោកបូសបូបានមានប្រសាសន៍បន្តទៀតថានៅក្រោមការដឹកនាំរបស់លោកពូទីនប្រតិរុស្ស៊ីបានអភិវឌ្ឍប្រភេទនៃសង្គ្រាមថ្មីគឺការបំផិតបំភ័យខាងនយោបាយការធ្វើអន្តរាគមតាមបែកខ្លាំងខ្លាយការផ្គត់ផ្គង់អាវុធនិងប្រព័ន្ធអាវុធដោយលក្ខកម្បាំងការយុគសេដ្ឋកិច្ចធ្វើជាចំណាប់ខ្មាំងនៅក្នុងទីក្រុងមូស្គូនៅវិញអនុរដ្ឋមន្ត្រីការពាប្រទេសរុស្ស៊ីលោកអានាតូលី antan neu ban vi kun pati lok khang lach champhu ka phieyem plao chantya robos khluon leu patey dot tei haoy nang chat tuk russi che satreu lok ban tkao toh ka samrach chat robos ongka o tang nambei bangkaet machya mandol banchika nang tuotra neu bandarot knong samot baltik haoy nang patey 3 tiet che somponamot neu knong europe khang kaet haoy nang tvoi psae laung អ្នកកងឯកភាពទីបញ្ជាការក្នុងប្រទេសប៉ូឡូញដែលហើយចំណាត់ការទាំងនេះថាជាសញ្ញាដ៏ច្បាស់ក្រឡែតមួយរបស់សម្ព័ន្ធមិត្តចតុកោណរុស្ស៊ីដោយតែពួកគេបានធ្វើចម្បោះសហភាពសូវៀត លោកអេអកេរ៉តទូតសហរដ្ឋអាមេរិកប្រចាំនៅប្រទេសកូរ៉េខាងត្បូងបានមានប្រសាសន៍កាលពីថ្ងៃពុធថាលោកមានសុខភាពល្អនិងមានស្មារតីល្អបន្ទាប់ពីអ្នកវេជ្ជបណ្ឌិតនៅក្នុងទីក្រុងសេអ៊ូលបានជួយមុខនិងដៃរបស់លោកដោយកម្ពិតលោកអេអកេរ៉តទូត Mark Lippert បានត្រូវគេយកទៅព្យាបាលនៅមន្ទីរពេទ្យ18ដែលមានបាជិ៍បណ្ឌិតបានដេកលោក80ថ្ងៃដែលមានប្រវែងរងវួ រងវះរបួស11សង់ទីម៉ែត្រនៅលើផ្ទៃមុខហើយការវះកាត់ដោយព្យាបាលសរសៃដៃនិងសរសៃប្រសាទនៅលើដៃរបស់លោកក្រៃមុខលោកអាក្យរដ្ឋទូតសហរដ្ឋអាមេរិកបានចែកនៅក្នុង Twitter ថាលោកនិងក្រុមគ្រួសាររបស់លោកមានការរំភើបជាខ្លាំងចំពោះការគ្រប់ត្រួតដល់សន្តិសុខសង្ឃថាដែលបានផ្ញើទៅជូនលោកហើយលោកនឹងវិលត្រឡប់ ដែលធ្វើការវិញនៅពេលឆាប់ឆាប់នេះដើម្បីជួយពង្រឹងទំនាក់ទំនងរវាងសហរដ្ឋអាមេរិកហើយនិងប្រទេសកូរ៉េខាងត្បូងបណ្ដាញផ្សាយព័ត៌មានកូរ៉េខាងជើងបានហៅការវិលភាសាទៅលើឯកអគ្គរដ្ឋទូតលីផឺតដោយការប្រកាសកំបុតថាជាការត្រឹមត្រូវហើយជាតនកម្មដ៏មនុស្សឈ្កួតក្នុងសង្គ្រាមសាកសពនិងទទូល រដ្ឋាភិបាលទីក្រុងព្យុងយ៉ាងនិយាយថាការវាយប្រហារនេះបង្ហាញថាបជាពលរដ្ឋកូរ៉េខាងត្បូងបានប្រឆាំងការធ្វើសម្យុទ្ធយោធារវាងสหរដ្ឋអាមេរិកហើយនឹងកូរ៉េខាងត្បូងដែលកំពុងធ្វើឡើងនៅក្នុងសប្តាហ៍នេះដោយមានការជំទាស់ពីរដ្ឋាភិបាលកូរ៉េខាងជើងនោះពួកអ្នកឃើញហេតុការណ៍ផ្ទាល់ក្នុងភ្នែកនិយាយថាការវាយប្រហារបังកើតមានឡើងនៅពេលដែលលោកអែកកៈរ៉តទូតអញ្ជើញចូលរួមការទទួលទានអាហារពិព្រឹកហើយបរិភោគហើយប៉ូលីសបានកំណត់ឈ្មោះថា គីឈុងអាយុ55ឆ្នាំបានវាយប្រហារលោកអាក្យរដ្ឋទូតដៃប្រាកំបិតដែលមានប្រវែង25សង់ទីម៉ែត្រលោកនាយករដ្ឋមន្ត្រីនៃប្រទេសតូគីនិយាយថាសហគមន៍អន្តរជាតិមិនដែរមានផែនការបញ្ចប់ចន្ទោះនៅក្នុងប្រទេសសេរីដែលកំពុងរីកកាន់តែធំឡើងនោះទេ លោកអាមិតដាវូដតូក្លូក៏បានปรับសន្តិសុខកសាតការពីថ្ងៃពហុដែរថាប្រទេសទាំងអស់ទៅតាមប្រយុទ្ធជាមួយកុលសម្ព័ន្ធអ៊ីស្លាមក៏ប៉ុន្តែក៏បន្តគៀបសង្កត់កុំអោយរបបសេរីប្រពត្តឧបកតកម្មសង្គ្រាមនៅក្នុងទីក្រុងអាលីប៉ូដែលជាទីក្រុងដ៏សំខាន់មួយនៃសេរីដែរខ្យល់ដល់ត្រាជ ដែលដល់ខ្លាំងកំពុងធ្វើចលនាឆ្លងកាត់តំបន់ខាងកាសហរដ្ឋអាមេរិកបានធ្វើមានការធ្លាក់ទឹកកកយ៉ាងខ្លាំងនៅក្នុងតំបន់ខ្លះហើយបានបណ្ដាលឲ្យរដ្ឋាភិបាលសហព័ន្ធបិទការិយាល័យរបស់ខ្លួននៅក្នុងតំបន់រដ្ឋាភិបាលវ៉ាស៊ីនតោនសេតនភាពដល់ទីបំផុតបានត្រូវភៀកទៅនៅក្នុងទីក្រុងជីចរ៉ានពួកជនសកម្មប្រយុទ្ធបូកូហា៥បានវាយប្រហារភូមិមួយនៅក្នុងតំបន់ភៀកប្រយ័តនៃប្រទេសនីហ្សេរីយ៉ាដោយបានសម្លាប់មនុស្សយ៉ាងហោចណាស់ក៏45នាក់ដែរ ត្រីនៅកោះណៅរូបាននិយាយថាមនុស្សជាង180នាក់បានត្រូវចាប់ខ្លួនបន្ទាប់ពីមានការតវ៉ាប្រឆាំងដោយពួកមន្ត្រីខ្លួនដែលបានត្រូវដោះលែងចេញពីមជ្ឈមណ្ឌលឃុំឃាំងដែលរៀបចំຈັດចាយងដោយអូស្ត្រាលីនៅលើកោះនេះពួកគេជាច្រើនមានការខឹងសម្បារពីស្ថានភាពរបស់នៅនៅលើកោះក្នុងมหาสមុទ្រ Pacific ហើយនឹងការប្រព្រឹត្តលើពួកគេដោយពួកអ្នកស្រុកលោក Phil Mercer រាយការណ៍រឿងនេះពីទីក្រុង Sydney លោកចਿੰងពូជីនប្រាយសម្រួលសេចក្តីឯកការនេះជូនដូចតទៅមនុស្ស phael 400នាក់បានត្រូវដោះលែងចេញពីជំរំខុំខាំងដែលរៀបចំចាត់ចែងដោយអូស្ត្រាលីនៅលើកោះ Nauru ដើម្បីរសនៅក្នុងសហគមន៍បន្ទាប់ពីរដ្ឋថាវិបាលកោះ Nauru បានផ្ដាល់ទេតកាលដល់ជនភៀសខ្លួនទាំងនោះក៏ប៉ុន្តែទោះបីជាចេញផុតពីរបងលួសបន្លាក៏ដោយភាពចលាចលបានកើតមានឡើងនៅក្នុងសាធនៈរដ្ឋដ៏តូចមួយនៅក្នុងមហាសមុទ្រ Pacific នេះ ជនភៀសខ្លួនរាប់រយនាក់បានធ្វើការតវ៉ាជាសាធារណៈទាមទារឲ្យមានស្ថានភាពរស់នៅប្រសើរឡើងពួកអញ្ញាធោក៏នៅរួមនិយាយថាជនភៀសខ្លួន188នាក់បានត្រូវចាប់ខ្លួនហើយកំពុងត្រូវឃុំខ្លួននៅវិជ្ជាមណ្ឌលកាយប៉ែរបស់ប្រទេសនោះបន្ទាប់ពីការតវ៉ាប្រឆាំងការពីពេថ្មីៗនេះរដ្ឋាភិបាលបានចាត់បគ្គនពួកធ្វើយន្តនការដើម្បីសមិទ្ធិត្រីកោណពីការបង្កឲ្យមានភាពច្របូកច្របល់ ដើម្បីទទួលបានការគាំទ្រពីសាធារណជនលោកអៀនរិនទូលមកពីអង្គការ Reviewzy Action Coalition នៅក្នុងទីក្រុងស៊ីដនីបានច្រានចោលការចោទប្រកាន់នោះលោកនិយាយថាប៉ូលីសនៅកោះណាវរូបានប្រើកណ្ដាប់ដៃធ្ងន់ពេក It's clear clear that the police were conducting an investigation into the police releasing top or causing concern about the incident that has occurred in this region. It is said that the sloppy corruption of the appointment by the embezzlement of funds by Mr. Menh. The case may be sentenced to a prison sentence of 3 years depending on the We determination in the case. According to the police, they are from the security department of the country. ហើយបានប្រាប់ពួកបាតុករថាពួកគេមិនត្រូវអនុញ្ញាតឲ្យមានការតវ៉ាប្រឆាំងនៅទីណាក្រៅពីក្នុងជំរុំខុំខាំងតែប៉ុណ្ណោះមជ្ឈមណ្ឌលជនភៀសខ្លួននៅមហាសមុទ្របានត្រូវបើកឡើងវិញដោយរដ្ឋាភិបាលអូសាលីបន្ទាប់ពីមានកិច្ចប្រំពៃព្រៀងជាមួយកោះណៅរុក្នុងឆ្នាំ2001ដើម្បីផ្ដាល់ទីជំរុំដល់ពួកអ្នកសំសិទ្ធិច្រោកោនដែលបានមកដល់តាមសមុទ្រជំរុំនោះបានត្រូវបិទនៅឆ្នាំ2008ដោយរដ្ឋាភិបាលរបស់គណៈបកការងារ អូសាលីដែលបានទទួលជ័យចំណេះនៅក្នុងការបោះឆ្នោតកាលពីមួយឆ្នាំមុនក៏ប៉ុន្តែនៅក្រោមគំនាបខាងនយោបាយដែលក compong កើនឡើងពីព្រោះតៃលំហមិនឈប់ឈរនៃការមកដល់របស់អ្នកធ្វើដំណើរតាមទូកក្នុងប្រទេសអូសាលីរដ្ឋាភិបាលកម្ដារឆ្វេងនិយមបានបង្អាក់វិច្ឆមណ្ឌលនៅក្នុងមហាសមុទ្រ Pacific ផ្នែកខាងត្បូងនោះ៤ឆ្នាំក្រោយមកឥឡូវនេះជញ្ជិតអេរ៉ង់ប៉ាគីស្ថាននិងជញ្ជិតសូម៉ាលី ថាត់នៅក្នុងចំណោមជនភៀសខ្លួនទាំងនោះដែលបានតាំងទីលំនៅថ្មីនៅលើកោះដតូចមួយជាមួយប្រជាពលរដ្ឋមូលដ្ឋានប្រហែល11,000នាក់ប្រទេសកម្ពុជាក៏បានចោះហត្ថលេខាលើកិច្ចព្រមព្រៀងជាមួយរដ្ឋាភិបាលអូស្ត្រាលីដើម្បីទទួលយកជនភៀសខ្លួនខ្លះពីកោះនោះមានជនភៀសខ្លួនខ្លះក៏បានធ្វើបាតកម្មតវ៉ានៅពេលដែលគេដឹងដំណឹងនោះកាលពីឆ្នាំមុន Australia anyway, well. LIKE like well. ក៏បានជួយឧបត្ថម្ភជំរំទី2នៅលើកោះមនុស្សនៅក្នុងប្រទេស Papua New Guinea ផងដែរមជ្ឈមណ្ឌលទាំងពីរនេះបានត្រូវញោមញីដោយភាពចលាចលនៃការតវ៉ាប្រឆាំងរួមមានកអបកម្មកោតកម្មបង្អត់អាហារនិងការចោតបកានពីការរំលោភខាងផ្លូវភេទជាដើមលើក្រមគោលនយោបាយនៅពេលបច្ចុប្បន្ននេះពួកអ្នកស្វាស្វែងសុំសេចក្តីចរុកោនដែលបានបញ្ជូនទៅកាន់ជំរំនៅមហាសមុទ្រ Pacific និងមិនត្រូវអនុញ្ញាតឲ្យតាំងទីលំនៅសាជីវថ្មីនៅក្នុងប្រទេសអូស្ត្រាលីទីទោះបីការទៀមទាឋានៈជនភៀសខ្លួនរបស់គេបានទទួលការយល់ព្រមក៏ដោយរដ្ឋាភិបាលបានសង្កត់បញ្ជាក់ថានេះជាផ្នែកមួយនៃផែនការដើម្បីជົບស្កាត់ពួកអ្នកសូមសិទ្ធិច្រកកោនកុំឲ្យព្យាយាមទៅដល់ប្រទេសអូស្ត្រាលីទោះជាយ៉ាងណាក៏ដោយពួកអ្នករិះគន់ទទូចថាការបញ្ជូនជនភៀសខ្លួនទាំងនោះទៅកាន់ប្រទេសផ្សេងទៀត និងបន្ថែមគណនីបខាងសង្គមនិងសេដ្ឋកិច្ចលើប្រទេសក្រីក្រទាំងនោះកោះនៅរុមានអត្រាមនុស្សអត់ការងារធ្វើប្រហែល90%ប្រព័ន្ធសុខាភិបាលរបស់កោះនោះកំពុងស្ថិតក្នុងវិបត្តដោយសារមានមនុស្សមានជំងឺធាត់ឃោះហើយសាធារណរដ្ឋដតូចមួយនេះពឹងផ្អែកលើចំណួយបរទេសដើម្បីរស់ COWAY ក <Ses> ាលពីឆ្នាំ2009គណៈកម្មាធិការជាតិនៃច្បាប់ហ្វាត់វ៉ារបស់မ៉ាឡេស៊ីដែលជាក្រុមប្រឹក្សាអ៊ីស្លាមផ្នែកជាតិបានតម្រូវឲ្យស្ត្រីមូស្លីមទាំងអស់នៅក្នុងប្រទេសម៉ាឡេស៊ីច្របយោនីរបស់ខ្លួនការសិក្សាស្រាវជ្រាវថ្មីមួយបានបង្ហាញថាស្ត្រីមូស្លីមស្ទើរតែទាំងអស់បានឆ្លងកាត់ការប្រតិបត្តិច្របយោនីនេះក៏ប៉ុន្តែអង្គការសហប្រជាជាតិកំពុងធ្វើការជាមួយនឹងគណៈកម្មាធិការនេះដើម្បីលុបចោលច្បាប់តម្រូវឲ្យមានការប្រតិបត្តិបែបនេះ អ្នកស្រី Gabriel Paluch រីការពីទីក្រុងបាងកកហើយមានតែនសុកស្រីនិតសូមជួនសិក្ដីប្រែសម្រួលដូចតទៅមន្ត្រីសុខាភិបាលរបស់ម៉ាឡេស៊ីដែលកំពុងតែចរចាជាមួយនឹងគណៈកម្មការធិការជាតិស្ដីអំពីច្បាប់ Fatwa របស់ម៉ាឡេស៊ីឲ្យដឹងថាច្បាប់របស់ក្រមព្រឹក្សាសាសនាជាតិនេះដែលតម្រូវឲ្យស្រ្តី musulim គ្រប់រូបច្របយោនីរបស់ខ្លួននោះនឹងអាចត្រូវលុបបំបត្តិអង្គការសុខភាពពិភពលោក WHO ចត្តុក្រយលប្រភេទនៃការប្រតិបត្តិដល់ធនធ្ងោលើប្រដាប់ភេទរបស់ស្ត្រីជាការកាត់បំផ្លាញហើយបែងចែកការអនុវត្តនេះជាផ្នែកដែលដំណើរការ4ប្រភេទដែលបានដាស់ឲ្យមានការរងគ្រោះធនធ្ងោអង្គការ WHO បានហាមឃាត់ការប្រតិបត្តិទាំងនេះយោងតាមមន្ត្រីសុខាភិបាលឲ្យដឹងថាការប្រតិបត្តិជ្រឹបយូនីរបស់ស្ត្រីក្នុងតំបងតូចដែលអនុវត្តនៅម៉ាឡេស៊ីស្ថិតនៅក្នុងប្រភេទទី4នៃការបែងចែករបស់អង្គការ WHO ទុនការលការប្រតិបត្តិនេះរួមមានការចាក់មចុលចូលក្នុងសន្ទះយូនីដែលជាទូទៅត្រូវបានអនុវត្តលើទីរក់ដែលតើបនឹងកើតហើយមិនសូវជាប៉ះពាល់ដល់សុខភាពស្រ្តីពេកគេធុំដឹងក្តីទេច្បាប់ Fatwa ដែលត្រូវបានប្រកាសកាលពីឆ្នាំ2009ថ្លែងថាការជ្រឹបយូនីស្រ្តីគឺដើម្បីឲ្យធ្វើឡើងគ្រប់ករណីទាំងអស់លើកលែងតែករណីដែលបណ្ដាលឲ្យមានគ្រោះថ្នាក់ប៉ុន្តែអ្នកជំនាញសុខាភិបាលពិភពលោកឲ្យដឹងថាការប្រតិបត្តិនេះ តែងតែបណ្ដាលឲ្យមានគ្រោះថ្នាក់សម្បិតទៅក្នុងការជ្រឹបយូនីក្នុងតម្រងតូចដោយនៅក្នុងប្រទេសម៉ាឡេស៊ីក្ដីលោកស្រី Zira Shahim ໃນមូលិທិកະປະជិសាសរបស់ອົງການສະຫະປະຊາຊາດປະຈຳລັດຖະນິຄົມລາລຳປູອອິດັ່ງທາກรมມົນຕ្រីສຸຂະພິบาลກົງປន្តែພະຍາຍາມធ្វើການຊຸມນັງຄະນະກຳມະການເທກາຈ្បັບຟັດວາໃນໃກ້ປາຍຈ្បັບຂອງກົມປຶກສາສາສະໜາດໍມີອໍຕະປົນນີ້ອ້າຍສອບເຕຕາມກົນການນາຍໜ້ອມຂອງອົງການສຸຂະພິພົບໂລກເຈືອງນັງມົນຕໍ່ធ្វើການຊຸມນັງກົມປຶກສານີ້ອໍປິປັນຫານີ້ກໍປະន្តែຈ្បັບ បាទมันបានកំណត់ថាតើការប្រតិបត្តិនេះគួរតែធ្វើឡើងយ៉ាងដូចមួយដេចនោះទីចំណុចនេះបានអនុញ្ញាតឲ្យយើងមានឱកាសកំណត់ដំណើរការប្រតិបត្តិនេះតាមរបៀបដែលมันបណ្ដាលឲ្យមានគ្រូធ្នាក់ធุนធ្ងរហើយយើងអាចកែប្រែការអនុវត្តនោះបានទៅតាមនោះដែរតាមទំនៀមទម្លាប់ប្រពៃណីស្ត្រីជាឈ្មោះបតែងតែប្រតិបត្តិការជ្រឹបយូនីរបស់ទីរុកនៅតាមផ្ទះក៏ប៉ុន្តែគណៈដែលគ្រូពេទ្យត្រូវបានស្នើឲ្យប្រតិបត្តិដំណើរការនេះនៅកន្លែងដែលគ្មានមេរោគ សត្រីជាឈ្មោះបទាំងនេះកំពុងតែស្ទើក្នុងការប្រតិបត្តិការជ្រឹបយូនីដោយសារតែពួកគេមិនចង់បំពេញលើការណែនាំរបស់សមាគមវិជ្ជសាស្ត្រម៉ាឡេស៊ីលោកស្រីឆាហ៊ីមនិយាយថាមន្ត្រីរបស់មន្ទីរសុខាភិបាលកំពុងព្យាយាមជំនួសការជ្រឹបយូនីនេះជាមួយនឹងការលាងយូនីដោយជាតិអកុលវិញដែលអានវត្តដោយពេទ្យឈ្មោះនៅពេតដៃទរុបទៅនឹងកើតគណៈដែលក្រុមប្រឹក្សាศาสនាព្យាយាមលុបបំបាត់ច្បាប់ហ្វាត់វ៉ានេះ បបផាត់្វាមិនបានចែងអំពីការកាត់ស្បែកចុងលឹងរបស់បរិសុទ្ធទេដែលជាការប្រតិបត្តិមួយដែលក្រមព្រឹក្សាសាសនាតម្រូវឲ្យបរិសុទ្ធនៅម៉ាឡេស៊ីប្រតិបត្តិតាមនៅពេលធំនឹងក្តីហើយប្រព្វធ្វើឡើងក្នុងពិធីសាធារណៈការសិក្សាស្រាវជ្រាវមួយរបស់ ಮಂತ್ರಿ សុខាភិបាលម៉ាឡេស៊ីនៅឆ្នាំ2012បានបង្ហាញថា ស្ត្រីមូស្លីមចំនួន93%បានឆ្លងកាត់ការជ្រឹប য ូនីនេះតួលេខនេះបានធ្វើឲ្យប្រទេសម៉ាឡេស៊ីក្លាយជាប្រទេសមួយក្នុងចំណោមប្រទេសដែលមានភាគរយនៃការប្រតិបត្តិការជ្រឹប য ូនីខ្ពស់ជាងគេបំផុតនៅក្នុងពិភពលោករួមមានប្រទេសក្នុងបណ្ដាអាហ្វ្រិកខាងកើតដូចជាសូម៉ាលីនិងស៊ូដង់ជាដើម ទោះបីជាការស្រាវជ្រាវនេះបានផ្ដល់ទិន្នន័យមិនស៊ីសង្វាក់គ្នានឹងទំហំនៃការជ្រឹបយូនីពិតប្រាកដក្តីអ្នកស្រាវជ្រាវឲ្យដឹងថាស្ត្រីជាឈ្មោះនៅម៉ាឡេស៊ីតែងតែជ្រឹបសាច់មួយដុំតូចមិនធំជាងក្របអង្គមួយគំណាត់ពីស្រទាប់យូនីរបស់ទារកលោកស្រីជូលីាឡាឡាមូហ៉ារ៉ា គាជានីយការនៃគម្រោង Orchid ដែលជាក្រមគមពីមួយនៅទីក្រុងលិនដើម្បីលុបបំបាត់ការជ្រឹបយូនីស្រ្តីលោកស្រីប្រួយបារម្ភថាច្បាប់ Fatwa នេះអាចនឹងបង្ដាលឲ្យមានការយល់ខុសថាការជ្រឹបយូនីក្នុងទ្រុងទីធំត្រូវតែប្រតិបត្តិឡើងដើម្បីគោរពទៅតាមជំនឿប្រពៃណីការប្រតិបត្តិគ្រប់ប្រភេទទាំងអស់សុទ្ធតែមានគ្រោះថ្នាក់ការប្រតិបត្តិបែបនេះមិនមានផលប្រយោជន៍អ្វីទាល់តែសោះដល់សុខភាព យើងក៏សូមចង្អុលបង្ហាញថាតាមពិតទៅច្បាប់ផាតបាខ្លះនៅជុំវិញពិភពលោកបានលើកឡើងថាការច្របយោនីស្ត្រីអាចមានគ្រោះថ្នាក់ហើយត្រូវបានហាមឃាត់តាមសាសនាអ៊ីស្លាមលោកស្រីបានបន្ថែមទៀតថាគំនិតប្របិន័យមិនអោយនយោជ័យអំពីការច្របយោនីនេះបណ្តាលអោយតនន័យមានមិនគ្រប់គ្រាន់ហើយថាជំនឿជាបន្តបន្តថាទំនៀមទម្លាប់នេះគឺសំខាន់ដល់ផលប្រយោជន៍វប្បធម៌ជាជាងបដិលគ្រោះថ្នាក់មកលើសុខភាពនោះ បានជំរុញឲ្យមាន recognition សាសនាមូស្លីមជាច្រើនអះអាងថាការចាត់ថ្នាក់នៃការជ្រឹបយូនីរបស់អង្គការសុខភាពពិភពលោកនេះគឺជាការយកខុសសម្បីតែនៅក្នុងចំណោមសហគមន៍នៅម៉ាឡេស៊ីក៏មានការតស៊ូមតិគ្នាថាតើដំណើរការប្រតិបត្តិនេះ ត្រូវបានអំរើដោយសាសនាអ៊ីស្លាមមែនឬយ៉ាងណានរវិទូឲ្យដឹងថាការប្រតិបត្តិនេះមានតាំងពីមុនសាសនាអ៊ីស្លាមនៅក្នុងតំបន់ខ្លះនៅតំបន់អាស៊ីអាគ្នេយ៍នៅក្នុងការស្រាវជ្រាវឆ្នាំ2012អ្នកចូលរួមក្នុងការស្រាវជ្រាវនេះបានប្រាប់ពីមូលហេតុនៃការអនុវត្តការប្រតិបត្តិនេះដែលរួមមានកត្តាបកិច្ចសាសនាអនាម័យប្រភេទការគ្រប់គ្រងចំណងផ្លូវភេទរបស់ស្ត្រីនិងជំនឿមួយដែលថាការធ្វើបែបនេះ អាចជួយបំពេញចំណងរបស់ដៃគូរួមភេទរបស់ស្ត្រីអង្គការ WHO អះអាងថាកត្តាទាំងនេះបង្ហាញឲ្យឃើញថាការប្រតិបត្តិនេះកើតឡើងដោយសារតែការលំអៀងក្នុងបញ្ហា gender ដែលបានចាក់ឫសយ៉ាងជ្រៅលោកស្រី Shahim នៃមូលនិធិប្រជាសាស្រ្តរបស់អង្គការសហប្រជាជាតិឲ្យដឹងថា per ព័ន្ធសុខាភិបាលត្រុងត្រីធំរបស់ម៉ាឡេស៊ីបង្ហាញឲ្យឃើញថាស្ត្រីដែលឆ្លងកាត់ការច្របយោនីនេះມັນទំនងជាប្រឈមនឹងគ្រោះថ្នាក់ដល់ជីវិតដោយស្ត្រីនៅអាហ្វ្រិកទេក៏ប៉ុន្តែលោកស្រីបានបញ្ថែនថាព័ត៌មានតិចតួចណាស់បង្ហាញពីរបៀបនៃការអនុវត្តនេះនឹងក្រុមសាច់ដែលខ្មោបឬពេទ្យបានកាត់នោះ Because it's not defined by anybody although ដោយសារតែគ្មាននរណាម្នាក់បានកំណត់ ហើយបើទោះបីជាវាមិនមានគ្រូធនៈក្ដីក៏គ្មានការណែនាំថាតើប៉ែតឈ្មោះត្រូវកាត់សាច់អ្វីហើយត្រូវកាត់សាច់ទំហំប៉ុណ្ណានោះទេឪពុកមដាយរបស់ទីរក់មិនដឹងទេនេះគឺជាកិច្ចការរបស់គ្រូប៉ែតហើយឪពុកមដាយនឹងដឹងព័ត៌មានទាំងនេះនៅពេលក្រោយតែប៉ុណ្ណោះទោះបីជាមានការពិភាក្សាជាបន្តបន្ទាប់ដើម្បីលុបបំបត្តិច្បាប់ហ្វាត់វ៉ាដែលតម្រូវឲ្យមានការជ្រឹបយោនីនេះក្ដីកណិជ្ជរូមក្នុងកិច្ចចរចានេះឲ្យដឹងថាសក្តិសិទ្ធិសម្រាប់ មិនទាន់បានកំណត់នៅពេលណាឲ្យច្បាស់លាស់នៅឡើយទេអង្គការសុខភាពពិភពលោក WHO សានិដ្ឋានថានៅទូទាំងពិភពលោកស្ត្រីនិងក្មេងស្រីចំនួន100ទៅ140លាននាក់ត្រូវបានជ្រឹបយោនីហើយថាជារៀងរាល់ឆ្នាំនៅអាហ្វ្រិកក្មេងស្រីជាង3លាននាក់កំពុងប្រឈមនឹងគ្រោះថ្នាក់ដោយសារតែការជ្រឹបយោនីនេះពីរដ្ឋធានី Washington ខ្ញុំតេនសុកសរីនិត VOA អស់លោកអ្នកកំពុងស្តាប់ការផ្សាយ VOA សម្លេងสหรัฐអាមេរិកពីរដ្ឋធានី Washington ការចាប់បញ្ជូនខ្លួនជនភៀសខ្លួន montagnaa វៀតណាមដោយប៉ូលីសកម្ពុជាឲ្យទៅអាញាធរវៀតណាមវិញបានធ្វើឲ្យអង្គការសហប្រជាជាតិព្រួយបារម្ភសាជាថ្មី ក្នុងពេលកន្លងទៅថ្មីៗនេះអង្គការសហប្រជាជាតិបានសម្ដែងការព្រួយបារម្ភចំពោះការរឹតបបិទរបស់អាញាធរកម្ពុជាទៅលើជនភៀសខ្លួនតំបន់ភ្នំវៀតណាមដែលកំពុងកိတ်ខ្លួនមកកាន់ប្រទេសកម្ពុជាអសបបានទទូចឲ្យប្រទេសកម្ពុជាគោរពតាមច្បាប់អន្តរជាតិស្ដីពីជនភៀសខ្លួនលោកគង់ស្ថានរដ្ឋនៃ VOAN រាយការណ៍ជូនពីរាជធានីភ្នំពេញដូចតទៅ អង្គការសហប្រជាជាតិបានសម្ដែងកង្វល់សាជាជីថ្មីម្ដងទៀតចំពោះការចាប់បញ្ជូនជនជាតិតំបន់ភ្នំឬម៉ុងតាញាវៀតណាមដោយបង្ខំពីប្រទេសកម្ពុជាទៅកាន់ស្រុកកំណើតរបស់ពួកគេវិញកង្វល់នេះធ្វើឡើងក្រោយពីអាជ្ញាធរប៉ូលីសកម្ពុជាបានចាប់បញ្ជូនជនភៀសខ្លួនចារាយវៀតណាមចុងក្រោយកាលពីខែមុនចំនួន36នាក់ដែលជាការចាប់បញ្ជូនចំនួនច្រើនបំផុតលើកដំបូងក្រោយពីជនជាតិភៀសតេកទាំងនេះ បានរត់កិច្ចពីការធ្វើតុកបុកមណ្ឌលពេទ្យវៀតណាមហើយបានស្វែងរកការលាក់ខ្លួននៅក្នុងព្រៃនៃខេត្តរតនគិរីនៃប្រទេសកម្ពុជាកាលពីចុងឆ្នាំ2014ដើម្បីស្វែងរកសិទ្ធិជ្រកកោនជាជនភៀសខ្លួនទៅកាន់ប្រទេសទី3ជនភៀសខ្លួនទាំងនេះត្រូវបានស្ទាក់ចាប់នៅពេលដែលពួកគេកំពុងធ្វើដំណើរតាមរົດយន្តនៅក្នុងទឹកដីឆ្ពោះមកកាន់ទីក្រុងភ្នំពេញដើម្បីស្វែងរកការជួយជ្រោមជ្រែងពីអង្គការសហប្រជាជាតិការចាប់បញ្ជូនដោយបញ្ខំនេះ ដែលធ្វើឲ្យជនជាតិចារាយវៀតណាមចំនួន45នាក់ហើយត្រូវចាប់បញ្ជូនត្រឡប់ទៅប្រទេសវៀតណាមវិញចាប់តាំងពីដើមឆ្នាំ2015មកនេះបើយោងតាមរបាយការណ៍របស់ការិយាល័យសមាគមការពារសិទ្ធិមនុស្សអត់ហុកប្រចាំខេត្តរតនគិរីលោកស្រីវីវៀនតានអ្នកនាំពាក្យរបស់អូដំស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនប្រចាំតំបន់បានឲ្យដឹងថាអង្គការសហប្រជាជាតិបានសរសេរលិខិតមួយទៅកាន់រដ្ឋាភិបាលកម្ពុជា ក្រៅពីមានការចាប់បញ្ជូនជនមងតាញាវៀតណាមនៅចុងក្រោយនេះដោយបញ្ជាក់ពីការប្រួយបារម្ភរបស់ខ្លួនលើបញ្ហានេះមន្ត្រីណែនាំពីអង្គការសហប្រជាជាតិដន្តែលបានបញ្ជាក់តាមសារអេឡិចត្រូនិកនៅថ្ងៃនេះថាការបញ្ជូនជនដែលស្វ័យរកសិទ្ធិជ្រកកោនទៅកាន់ស្រុកកំណត់របស់ពួកគេវិញដោយមិនបានអនុញ្ញាតឲ្យពួកគេទទួលបាននីតិវិធីកំណត់លក្ខណ្ឌតិកៈជាជនភៀសខ្លួននោះគឺជាការបំពករុស្សធនាដល់ពួកគេក្នុងផ្ទុយនឹងច្បាប់អន្តរជាតិ ចាប់តាំងពីចុងឆ្នាំ2014មកមានជនជាតិចរាយវៀតណាមចំនួន75នាក់បានភៀសខ្លួនមកកាន់ព្រៃនៃខេត្តរតនគិរីដើម្បីស្វែងរកសិទ្ធិជ្រកកោននៅប្រទេសទី3ជនភៀសខ្លួនចំនួន45នាក់ត្រូវចាប់ខ្លួនដោយប៉ូលីសកម្ពុជានិងបញ្ជូនទៅឲ្យអាជ្ញាធរវៀតណាមវិញចំនួន3លើកផ្សេងផ្សេងគ្នាដោយឡែកជនភៀសខ្លួនចំនួន13នាក់ត្រូវกระทรวงមហាផ្ទៃរកឃើញថាមានលក្ខណ្ឌគ្រប់គ្រាន់ជាជនភៀសខ្លួន នឹងជនភៀសខ្លួនចំនួន4អ្នកផ្សេងទៀតកំពុងតែស្ថិតនៅក្រោមការគាំពីរបស់អង្គការសហប្រជាជាតិនៅក្នុងទីក្រុងភ្នំពេញលោកឆៃធីអ្នកសម្របសម្រួលសមាគមអាត6ប្រចាំខេត្តរតនគិរីបានឲ្យដឹងនៅថ្ងៃប្រវោះនេះថានៅមានជនជាតិតំបន់ភ្នំវៀតណាមចំនួន13អ្នកផ្សេងទៀតកំពុងតែលាក់ខ្លួននៅក្នុងព្រៃនៃខេត្តភៀសអេសាននេះយើងឃើញថាបន្ទាប់ពីទទួលក៏ប្រកាស កំលោះ13នេះលហរដល់ពេលនេះសាធារណការរបស់អញ្ញាធោហាក់បីដូចងប់ងាត់ខុសផ្លៃពីធម្មតាចម្លាយកម្មភិបជន់ភៀកខ្លួនដែលកំពុងលាក់ខ្លួននៅក្នុងព្រៃនោះគឺគាត់នៅមានវត្តមាននៅ13នេះលហរដល់ពេលនេះបាទលោកស្រីវីវៀនតាន់បញ្ជាក់ថាឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជន់ភៀកខ្លួនបន្តធ្វើការតស៊ូមតិជាមួយរដ្ឋាភិបាលកម្ពុជាដើម្បីធ្វើយ៉ាងណាឲ្យជន់ភៀកខ្លួន ដែលវ៉ៃរុកសិតជ្រុកកោនមានលទ្ធភាពទទួលបាននិតិវិធីធ្នាក់ជាតិមួយដោយជនភៀសខ្លួនទាំង13នាក់ដែលត្រូវបានរកឃើញថាមានលក្ខខណ្ឌគ្រប់គ្រាន់ជាជនភៀសខ្លួនដូច្នោះដែរនេះជាលើកទី2ហើយដែលអង្គការសហប្រជាជាតិសម្រាប់ជនភៀសខ្លួនបានសម្ដែងកង្វល់របស់ខ្លួននឹងជុំវិញការរឹតត្បិតរបស់អញ្ញាធរកម្ពុជាទៅលើជនភៀសខ្លួនតំបន់ភ្នំវៀតណាមក្រោយពីមានសេចក្តីរសាយការណ៍ថាក្រមអញ្ញាធរកម្ពុជា បានធ្វើតាមសំណើរបស់ក្រមអញ្ញាធោវៀតណាមនៅក្នុងការស្វែងរកចាប់បញ្ជូនជនភៀសខ្លួនទៅកាន់ស្រុកកម្ណាត់របស់ពួកគេវិញលោកនាយឧត្តមសេនីយ៍សុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃមិនអាចធេតទងបានទេនៅថ្ងៃប្រហ័សនេះសូមបញ្ជាក់ថានៅក្នុងការចាប់បញ្ជូនជនមងតាញាវៀតណាមចំនួន36នាក់ដោយស្ងាត់កំបាំងទៅកាន់ប្រទេសវៀតណាមវិញកាលពីចុងខែមុនជនជាតិចរាយកម្ពុជាម្នាក់ដែលជាអ្នកអមដំណើរពួកគេក៏ត្រូវចាប់បញ្ជូន ជាមួយនឹងជួនភៀកខ្លួនទាំងនេះដែរហើយក្រោយមកជួនជាតិចរាយកម្ពុជាត្រូវដោះលែងមកវិញបន្ទាប់ពីត្រូវអាជ្ញាធរវៀតណាមសាកសួរមួយរយៈនៅក្នុងទីក្រុងហូជីមិញពីរិទ្ធធនីភ្នំពេញខ្ញុំគង់ស្ថានរដ្ឋ VOA នៅក្នុងកម្មវិធីផ្សាយរបស់វិទ្យុសំឡេងសហរដ្ឋអាមេរិកនៅវេលាយប់នេះសូមលោកអ្នកនាងបើកស្ដាប់សេចក្តីរាយការណ៍របស់អ្នកយកព័ត៌មានយើងនៅប្រទេសកម្ពុជានិងព័ត៌មានថ្មីថ្មីពីជុំវិញពិភពលោកបន្តមកទៀតលោកជឹងហ្វូជីនសូមជូនព័ត៌មានពិភពលោកជាទីបញ្ចប់ ចំនួនមនុស្សបញ្ឈប់ពីការងារបានកើនឡើងនៅក្នុងสหរដ្ឋអាមេរិកកាលពីសប្តាហ៍មុនក៏បន្តការងារដែលបាត់បង់នោះនៅមានគម្រិតធៀបនឹងឡោយដែលបញ្ញត្តិថាទីផ្សារការងារអាមេរិកនៅល្អ secretary រាជការការពីថ្មីប្រហុសពីក្រសួងការងារបញ្ញត្តិថាចំនួនពលរដ្ឋអាមេរិកដែលបានដាក់ពាក្យសុំប្រាក់គ្មានការងារធ្វើបានឡើង77000នាក់ដែលមានចំនួនសរុបនៅទូទាំងប្រទេសចំនួន320000នាក់ក្រុមគូសាររបស់ព្រះ របស់អាចារ្យបដាវសាសនាកាតូលិកជាតិកូរ៉េមកពីទីក្រុងតូរ៉ង់តូប្រទេសកាណាដាបាននិយាយថាបោកចិត្តនេះបានត្រូវពួកកូរ៉េខាងជើងចាប់ខ្លួននៅក្នុងទីក្រុងព្យុងយ៉ាងខណៈពេលដែលបំពេញបេសកកម្មផ្នែកមនុស្សធម៌មនុស្សជាតិស្និទ្ធនឹងលោកហ៊ីយ៉ុនស៊ូលីមអាចារ្យបដាវសាសនាដែលមានអាយុ60 70 60ឆ្នាំបានប្រាប់ VOE ផ្សាយជាភាសាកូរ៉េថាអាចារ្យបដាវសាសនានេះបានធ្វើដំណើរទៅកាន់រដ្ឋាភិបាលនៅក្នុងប្រទេសកូរ៉េខាងជើងកាលពីថ្ងៃទី 31ខែមករាហើយចាប់តាំងពីពេលនោះមកមិនបានទទួលដំណឹងទេប៉ុន្តែប្រមាណថ្ងៃក្រោយមកលោកលឹមមិនបានចាក់ចេញពីប្រទេសនោះតាមផែនការទេដែលបានបណ្ដាលក្រុមគ្រួសារបានប្រាប់រដ្ឋាភិបាលអនកាណាដាឲ្យជួយធ្វើអន្តរាគមន៍ columbong rien mnea da krom kuasa robas kwat ban chuay tveu man aoy ban samrad tam phan ka robas khluon daembei tveu tamnao te kan patisiri daembei chou ruom poyot chmuoy krom rot islam ban trai dolaka katto a chop ko 6 chnam ka pi thai pohoh ne knong ruen kdaei muoy dae sangkot vikha khom prang prae robas ha pong madai daembei ban chob kon chau robas khluon kom aoy khlai te che pouk chrol niyom islam ne knong pateh anglei អង្គការកំពូលមួយនៅក្នុងអង្គការរំដោះជាតិប៉ាឡេស្ទីន PLO បានអភិវឌ្ឍឱ្យបានចប់ការសម្람សម្ពរូបខាងសន្តិសុខជាមួយអ៊ីស្រាអែលជាជំហានមួយដែលអាចឈពោះទៅកាន់ការបងការណ៍ការតានតឹងកាន់តែខ្លាំងឡើងជាមួយនឹងអ៊ីស្រាអែល។កម្មវិធីស้ายរបស់វិទ្យុសំលេងสหរដ្ឋអាមេរិកនៅវេលាព្រឹកនេះចប់តែត្រឹមនេះ។ សូមអញ្ជើញលោកអ្នកនាងបាទស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំនៅរះត្រីនេះទៀតពីម៉ោង8:30នាទីទៅម៉ោង9:30នាទីតាមរលកវិទ្យុ25 32និង190មេត្រត្រូវនឹងកម្រិត11565 9325និង1575 kHz តាមប្រព័ន្ធអ៊ីនធឺណិតជាភាសាខ្មែរ khmae.voanews.com ជាភាសាអង់គ្លេស voacambodia.com សូមដូចអ្នកនាងបានប្រកបដោយសុភមង្គលគ្រប់ប្រការអរុនសួស្តី This program has come to you from the Voice of America, Washington.